ស្តីប្រិយមិត្តទស្សនាទាំងអស់គ្នាជាទីអរុបអាននិងជាទីអនុគ្រោះលឹកសូមស្វាគមន៍មកកាន់នីតិហោរាសាស្ត្ររបស់ខ្មែរយើងនីតិហោរាសាស្ត្ររបស់ខ្មែរយើងថ្ងៃនេះគឺនឹងនិយាយអំពីសុបិនឬក៏ក្តីសុបិនរបស់អស់លោកអ្នកប្រិយមិត្តទស្សនាទាំងអស់គ្នាប្រសិនបើអស់លោកអ្នកសុបិនថាខ្លួនកំពុងតែចាប់ត្រីឬក៏បានឃើញត្រីដែលហែលនៅក្នុងទឹកនោះមិនថាត្រីនៅក្នុងទឹកទន្លេបឹងបួរស្រះឬក៏ត្រីដែលអស់លោកអ្នកដែលចិញ្ចឹមខ្លួនឯងនៅក្នុងផ្ទះក្តីនៅទីណាក្តីយោងតាមព្រេងទំនាយហោរាសាស្ត្ររបស់ខ្មែរយើងបានទីថាត្រីគឺតំណាងឲ្យលុយនិងមហាព្រេងលៀបសំណាងធំជាពិសេសគឺលុយកាក់ធំធំនឹងចូលមកពីគ្រប់ទិសទីមកក្នុងជីវិតរបស់អស់លោកអ្នកក្នុងពេលឆាប់ៗនេះហើយអ្វីដែលពិសេសនោះប្រសិនបើអស់លោកអ្នកគឺជាអ្នកធ្វើមុខរបររកស៊ីទទួលទាននិងសំប្រកបតាមបំណងនិងចំណេញលុយច្រើនហូរចូលមកគ្រប់ទិសទីក្រៅពីនេះថែមទៀតត្រីគឺតំណាងឲ្យភាពល្អប្រសើរបរិសុទ្ធថ្លៃថ្លាមហាព្រេងសំណាងធំដូច្នេះយោងតាមទំនាយទីថាសុបិនអស់លោកអ្នកដែលសុបិនឃើញត្រីគឺជាសុបិនល្អបំផុតគឺជាសុបិនដែលនាំព្រេងនាំសំណាងនាំលាភជ័យមកដល់ជីវិតរបស់អស់លោកអ្នកសូមអស់លោកអ្នកកុំព្រួយកុំបារម្ភនោះប្រសិនបើអស់លោកអ្នកដែលសុបិនឃើញត្រីព្រោះថាវាជាសុបិនដែលនាំលាភសំណាងមកដល់ជីវិតរបស់អស់លោកអ្នកនោះទេយើងខ្ញុំដែលជា admin ក៏សូមជូនពរដល់ប្រិយមិត្តទស្សនាទាំងអស់គ្នាក៏ដូចជាអស់លោកអ្នកដែលនិយមតាមដាននៅនីតិហោរាសាស្ត្រសុបិនឬក៏នីតិហោរាសាស្ត្រទំនាយសុបិនរបស់ខ្មែរយើងជូនពរឲ្យអស់លោកអ្នកប្រិយមិត្តទស្សនាទាំងអស់គ្នាគេងលក់និងសុបិនល្អគ្រប់គ្រប់គ្នារាត្រីសួស្តី